ខុសថ្លៃគ្នាតែ100000រៀលទេបងប្អូនអ្នកទិញអត់ហ៊ានយកម្ចាស់ក៏អត់ព្រមលក់ដាច់6លាន50ម៉ឺនអ្នកទិញហ៊ានតែ6លាន40ទេបងប្អូនបាទអញ្ចឹងម្ចាស់គាត់អត់លក់គាត់ថាកូនក្រោលផែនល្អប៉ុណ្ណេះដែរទោះដាក់បាច្រើនដងអត់ជាប់ដាក់បាលោតមិនជាប់គាត់ចង់ដាក់ស្ពាមវិញបាទមេនឹងគាត់ដាក់បាច្រើនដងហីបាទចូល3ដងហីដាក់បាទាំងចិត្តសង្ស័យបាទសង្ស័យថាកូននឹងមិនដឹងថាផើមិនផើមទេឃើញតែធាក់ទឹកអំអិលសង្ស័យរយឈ្មោលដឹកទៅដាក់សង្ស័យរយឈ្មោលដឹកទៅដាក់ដល់ពេលឥឡូវនេះគឺសង្ស័យតែរយឈ្មោលទៀតហើយយើងមកបង្កាត់ស្ពាមវិញម្ដងដល់ពេលឆាយទៅ8លានក៏គាត់អត់លក់ដែរមេនេះ សណា ហើយបងតារយឈ្មោល បាទ គោកាច់4ហ្នឹងគោនេះ ហ្នឹងហើយ កាច់ធ្មេញ4ហើយតែមើលតម្រងវាដូចផើមឡើងដោះឡើងស្ពេញអីមិនដែរបងវាធ្លាក់ទឹកម្អើតាយតាយមែនច្រើនមែនផ្លែបុកឲ្យស្អាតទៀតណាមែននេះស្លូតធំតែដល់ពេលបងដឹកទៅវិឆោតវិញមិនដែរ ឆោវានេះវា យើងពើតពើតដាក់គេបង ពើពើពើឲ្យនឹងទីឲ្យឲ្យពាក់ហ្នឹង អញ្ចឹង វាធ្លាក់ទី ចាំមើលខ្ញុំមើលហ្នឹងអត់អីយកមកបងតម្រងដូចផើមមែនតាគោនេះមើលទៅបងនៅស្លាប់ឆាតសួរខ្ញុំដែរមែនទេ ហ្នឹងហើយ ផ្លែបោកស្អាតទៀតណា តើឡើយចាំមើលឆែកមើលមើលផើមឬក៏រយឈ្មោះមើលរៀងហ្នឹងដល់ហើយបានឲ្យតែផើមបានផើមអ តោះបងតាឡើយបងដឹកដឹកក្រៀកឆាយហ្នឹងធំហ្នឹងបងប្អូនអើយមាននេះមានកំមុំនេះដាក់ឈ្មោល3ដងហើយហើយតម្រងមានធ្លាក់ខ្សែដោះធ្លាក់អីអញ្ចឹងហើយអាយើងមើលខាងក្រៅហ្នឹងគឺបានតែចំណាំទេក៏មិនដឹងច្បាស់ដែរចំណាំចាតតគ្នាជួនអីទុកដល់រាប់ខែរាប់ឆ្នាំហ៎ មានអ្នកខ្លះគាត់ទុកដល់មួយឆ្នាំជាងឯណាបងមេឡាយនេះដល់ហើយធំហ៎មេនេះតែឡាផើមផើមឆែកមើលគឺដឹងឡើយហើយផើមឬក៏រយឈ្មោលគឺដឹងថ្ងៃហ្នឹងហើយច្បាស់ហើយ ចោះបងប្អូនឆែករួចរាល់ហើយ សាក់ទាញមើលបាទផើមឬក៏អត់នេះ ឥឡូវយើងឆែកមើលច្បាស់ហើយគឺកូននេះផើមបងប្អូនអត់រយឈ្មោលទេបាទអញ្ចឹងគឺផើមហើយដោះចាប់ដើមឡើងហើយអញ្ចឹងយើងជាសង្ស័យតើឆែកមិនដឹង រឈ្មោលឬក៏ផើមឆែកទៅគឺដឹងច្បាស់100%តោះបងតោះអរគុណណាអត់បានបង្កាត់ទេដោយសារគោផើមអញ្ចឹងយើងបង្កាត់មិនកើត ហើយក៏អបអរសាទរបងដែរបានច្បាស់ហើយថាវាផើមស្អាតណាស់មែននេះធំមែនទែនកាច់4ហើយផ្លែបោកវិញដល់ហើយមេឡាយឥណ្ឌូប្រេស៊ីលនៅគោបងនៅខាងសៀមរាបកទួតបងប្អូនខាងសៀមរាបកទួតណាស្រុកកដាលស្ទឹងខេត្តកដាលតោះឥឡូវយើងអត់បានបង្កាត់ទេបាទផើម